ป่าส้มร่างกายในกระดูกเรียบสู้ไปมาถึงชนบานขณะเวลามองประมาณเชียงปรำไว้บ่าหนัง3 สัปดาห์ยุบไงตีมาเพย์ปรำไว้ขายธนูชนำปีปอนมาเพย์ปรำบ่ายังเคยทานตามมาดอยมหาวิทยาลัยสหปอนรุสีบ่าขนมมูลทานขั้นโพสันเจรีดินิมปิงบ่าคือในตรองจำนวนหนึ่งมุกบ่าประเลียนยุนห่อบ่าจ่าบ่าประเลียนยุนห่อโปจนต้องคือมีการอันไหนบ่ากรุธนาจราจอบ่าคือรถยนต์กามรีบ่าแลนมวยบ่าบานกิจปีพาสอัพบ่ากองใบยันเดียบรรดาเอาเร่จังโกดบ่าเติร์เละหนึ่งบ่าปลายตึกนี่บ่าพวกมาพวกอนนี่บ่าเติร์เละบ่าปลายตึกบรรดาเอาโอกรลับบ่างาเชิงตายมาดองบ่างาเชิงลางลือตายมาดองโอ้เนี่ยบ่าไอ้จะขึ้นทาบ่าสำนักล้อแมนเต้นในขนมเหตุการณ์ในการในกรุณาจราจรข้างลือนี่บ่ามันบรรดาเอามีนเนี่ยโรงรถบัวนุกเตะบ่ากรอนตายรองการคุยคาแต่เลยยุนบ่าโดยเชียนี่บ่ามีการพัดไพแต่ดอลขมิ้นโต้ได้รู้หนุ่มนาชิมมุ้ยบ่าสำนักแมนเต้นบ่านี่โอ้บ่าโปรจีเนี่ยบ่าบ่อยุนเนี่ยไปdân cũng nặng lắm nó còn đông màu của nó ta dạ sụp lực máu dân sải được hơi này lo là phải phóng câu phóng còn những bác việc chân nhỉ bác kia mục kia khối cho chân nhỉ tay dân mừng cu khối với con lịch với con lịch máu hẹn đấy như đấy đôi già dân đây miên là con lái nó chắc đôi xuôi mà khối hẹn máu ra nó dùng run con chân trong miền dương miền cũng nứt mũi than là pe này bao liêm nó bao miền nó khơi than nó pe cái tay nó sai than là pe này rụt rôn câu tận ấy dương anh bạc bàn đi nè vấn đề con tay vậy đây sủng khăn bông nó khơi than tới là thẹn chọn nó chân bị khơi này anh nó khơi liêm bông này bia của dân thẹn chân bà tay đâu pe thẹn khối máu bị chân thẹn nói chơi luôn đấyนี่บางที่ชื่อบอลตัวซอสสำหรับตัวลำบองบางที่ชื่อเลือกตีมวยสำหรับบอลนะมึงนะบางเลือกตีมวยชื่อบอลตัวซอสบางส่งมาใจเลยบอลตัวซอสบางบางสันชีมีนะการหานี่คือสตูสเตียสบางเราอะไรในบัดแทะเจาะแทะไอ้ยังไงนะ dân nó này dân về spa từng thẹ ấy bán thẹ đâu thẹ là tập hiệp mà nắng dân chẳng đây biết bà dân về spa dân nói là ở đây spa bán dân spa cái mình là ca spa bao giờ mình lên thả ban mà rồi chưa nói nè ban rồi sân gì bán hay bây giờ bán cái xôi dânมันให้การน่ะการบ้านมนหนึ่งแหละโจนึกน้องนึกบอกบ้านเมียนบ้านป้านึงหม้อหรือก็รถยนต์เกี่ยวตามเพลย์หรือก็บ้องเมียนบ้านหกเครื่องสำวังได้บ้างจีบัดมุนไว้ในการล้างเรื่องรายการออเต้mình tranh báo về pha xe một cái bộ dung không cái trả pha xe pi nút nhau dân thử bục pha xe pi ra đây bà pha xe cái lươn dân bia mình lươn má này là dân thiên lươn gòn con ta cắt nhiều vì vẽ cho buồn lão bươn mà hay chỉ vào mán đó nhưng anh man đó cái bọn là bươn hay chỉ vào mán đấy bươn nhóm ba hai chỉ hà sấp rồi hà sấp bọn này hà sấp bọn riêng lươn đấy nè rộng còng bà riêng lươn đây riêng bà plei viên sả nái cái pass up cái con ấy đây ấy cho nó con nơi tam mà đói plei nước đôi chim miên nẹt lụa nơi lơ plei chỉnh trang mình đang chưa rồi này bọn này cái lái nước miên đây bọn đây cái lái đã bong lẹ nó miên đấy miên này miên đây nè bong mơ chè sấy bàปริมาณปกไม้บางโปดิบ่าคือจำนวนบ่าที่ตั้งในกระไรกัดแฮดได้ดาวบ่าปีตำบงได้บางโปรข้างลื้อได้จีเนี้ยบ่าบอรถยนต์บ่ากามรีบ่าแลนคือทั่วดำนาตามมันโดยพาหาไปไทยสหปอนด์สี่บ่าขนมตื้อได้ปีเล็กมาการ์ดบ่าปีเล็กมาการ์ดปีรมุกมูลบ่าจอมเจ้าปีจำนวนจอมเจ้าเมาบ่าเฮ้ยหมอดอนนึงจำนวนบ่าที่ตั้งกระไรกัดแฮดข้างลื้อนี่บ่านี่ปกไม้ของผมบ่ากอดบานเหมือนเชี่ยท่ากอดบานกิจปีพัสอัพบ่ากิจปีพัสอัพบ่าเหมือนกิจเจ๊บ่าคือนังบกบ่าพัสอัพเลยเนื้อเปนุ่บ่ากอดบานบวงจุดโกดtớiคือเร่บ่าโจนี่จะเคยเห็นนี่คือบกดามเชอบ่าบกดามเชอบ่าเฮ้ยเพดามเชอโตเต้บ่าสำนักแมนเต้นแต่เหมือนบกบ่าดามเชอทงบ่าบกดามเชอนี่หล่อโคตรบ่าเตี้ยนี่เตี้ยรถยนต์ตัวเถื่อนนั่งปลายตึกปลายตึกนี่โอ้ยนี่ปลายตึกให้ก็รับบ่าพงาเชิงตายมาดองให้รถยนต์ระบบกอดคือนี่บ่ากามรีบ่าไลน์บ่าได้แปะพลาเลเสียมเรียบปีเบ3 ใบมาไพ่ปรำบ่าปีเบ3 ใบมาไพ่ปรำบ่าคือก็รับพงาเชิงให้ตามการบัญชีอันไทม์บ่บองโปร
ដែលភាគីខាងរថយន្តមិញក៏បានបញ្ជាក់ហើយថានៅពេលដែលរថយន្តគាត់ក្រឡាប់បាទនៅក្នុងបន្លាយទឹកនោះគឺគាត់បានធាក់ទម្លុះបាទកញ្ចក់នៅផ្នែកខាងក្រោយបាទនៅខាងផ្នែកខាងក្រោយទើបអាចជួយសង្គ្រោះបាទក្រុមគ្រួសារក៏ដូចជាអ្នករួមដំណើរជាមួយគាត់បាទហើយយើងឃើញថាមានទាំងក្មេងតូចផងបាទឬផិតភ័យបាទមែនតែនបាទហើយសំណាងមែនតែនដែលមិនបណ្ដាលឲ្យមានអ្នកបាទរងរបួសទៅដល់អាយុជីវិតបាទនោះទេបាទគឺអាចសង្គ្រោះបានបាទគឺគាត់បាទធាក់ទម្លុះបាទទ្វារនៅផ្នែកខាងក្រោយបាទកញ្ចក់ផ្នែកខាងក្រោយគឺបានចេញដោយសុវត្ថិភាពបាទមិនមានអ្នករងរបួសនោះទេបាទឥឡូវយើងឃើញថាមានទាំងក្មេងតូចបាទគឺបាទនេះអូយផិតភ័យនេះក្មេងតូចទេបញ្ជាក់បានទេបងស្រីមុនពេលកើតហេតុហ្នឹងយ៉ាងម៉េចដែរបងស្រីខ្ញុំអត់ដឹងទេគ្រាន់ខ្ញុំមកដល់ខ្ញុំឃើញក្មេងកុំញ៉ែអីហ្នឹងអូអាយុវែងណាមួយណាបាទអូយអូនតូចហើយធ្វើដំណើរប្រហែលអ្នកដែរបងស្រី2នាក់អូនណាអូនចេះនិយាយអាយុប៉ុន្មានឆ្នាំនេះក្មួយ6ហើយមានរៀននៅរងថ្ងៃរៀនណាទីប៉ុន្មានហើយបាទណាទី1ហើយរៀននៅណាវិញខ្ញុំសែនសាមគីអូយបាទនេះលោកបាទសំណាងមែនតែនបាទហើយក្មួយប្រុសដែលធ្វើដំណើរនៅក្នុងរថយន្តជាមួយ2នាក់បាទឪពុកបាទដែលធ្វើដំណើរតាមបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីបាទក្នុងទិសដៅពីលិចមកកើតបាទពីចំចៅបាទចូលរាជធានីពេញតែមកដល់នឹងចំណុចកន្លែងកាត់ហេតុបាទត្រង់នឹងបាទមុខបាទប្រលានយន្តហោះពោធិ៍ចន្ទងនេះក៏ត្រូវបានគាត់កិច្ចពីផាសស្អាប់បាទកិច្ចពីសាសស្អាប់ទើបបណ្ដាលឲ្យរេចង្កូតបាទជ្រុលទៅធ្លាក់ប្រឡាយបាទបណ្ដាលឲ្យក្រឡាប់ផ្ងាជើងតែម្ដងហើយសំណាងល្អមែនតែនដែលមិនបណ្ដាលឲ្យមានអ្នករងរបួសបាទជាពិសេសនោះគឺអូនតូចបាទកូនតូចទៀតបាទកូនតូចឥឡូវនេះគឺត្រូវបានរួចផុតបាទសុខសុវត្ថិភាពហើយបាទមិនបណ្ដាលឲ្យបាទអ្នករងរបួសនោះទេបងហើយឥឡូវនេះយើងត្រូវយ៉ាងម៉េចត្រូវហៅឡានស្ទូចឬមួយក៏យើងអូឡានស្ទូចហ្នឹងអាហ្នឹងឡានស្ទូចយើងតំណែងទៅសមត្ថកិច្ចឬមួយយើងហៅខ្លួនយើងបានឲ្យពូសមត្ថកិច្ចគាត់ជួយហៅឲ្យអូអានេះហើយបងតេតងហើយអានេះបាទអូអានេះយើងបុកដើមឈើដែរណាបងណាអូបុកឈើរួញចានេះបកកាត់ទេមិនឡានយើងកកាត់ទេនេះបងកាត់នៅហ្នឹងមើលស្នាតង់ឡានទៅមកប្រឡោះនេះទេចឹងឡានទៅត្រង់បានកលាប់មកមិនមែនលមៀលបើសិនបុកអានេះរួញហើយយើងក៏ទុកអត់ធាត់តាប់ឡូចកោដែរទៅបុកអូបាទមហាសំណាងបាទមហាសំណាងមែនតែនបាទហើយយើងឃើញថាបាទហើយបងរកនឹកឃើញដែលអាចទម្លុះបាទទ្វារកញ្ចក់ចេញមកក្រៅជំហានដំបូងហ្នឹងយ៉ាងម៉េចបងនៅពេលដែលឡានដែលធ្លាក់ហើយកលាប់ហ្នឹងបងក្នុងចិត្តបងគិតយ៉ាងម៉េចយើងស្វែងស្វាកូនហើយយើងទីទ្វារបើកអត់ចេញទេទ្វារខាងខាងតែយើងឃើញថាគូក្រួយវានៅធាក់ទៅវាធ្លុះមកយើងរុញកញ្ចក់ក្រោយបងប្អូនយើងមកដុំនេះគាត់ល្អដែរគាត់ចុះទៅជួយដៃអូនជើងចិត្តក៏អត់ខាតអូហើយបងគោលបំណងបងចេញពីណាទៅណាដែរបងខ្ញុំមកពីបែកចានខ្ញុំទៅឈុកមាសបាទបងអូយហើយឥឡូវនេះគឺយើងឃើញថាបានរួចផុតពីគ្រោះថ្នាក់ហើយបាទសំណាងមែនតែនបាទជូនពរបងសុខសុវត្ថិភាពហើយពុកម៉ែបងប្អូនបានឃើញហើយបាទពីហេតុការណ៍នៃករណីបាទគ្រោះថ្នាក់ចរាចរណ៍ដែលបងប្រុសដែលធ្វើដំណើរជាមួយនឹងកូនតូចបាទពីបាទបែកចានឆ្ពោះទៅឈុកមាសបាទមកដល់ត្រង់ចំណុចនឹងមុខប្រលានបាទមុខប្រលានចាស់នេះទើបបាទគាត់បាទកិច្ចពីផាសស្អាប់បណ្ដាលឲ្យរថយន្តរបស់គាត់បាទរាយចង្កូតមកផ្នែកខាងស្ដាំបាទជ្រុលធ្លាក់បាទប្រឡាយបាទផ្ងាជើងបណ្ដាលឲ្យរងការខូចខាតរថយន្តហើយសំណាងមែនទែនដែលគាត់និងកូនតូចបាទក្មេងតូចបាទរួចផុតពីគ្រោះថ្នាក់បាទហើយក៏សូមអរគុណដល់បងប្អូនប្រជាពលរដ្ឋយើងដែលនៅបាទជិតនឹងទីតាំងកន្លែងកើតហេតុនោះក៏បានចុះជួយបាទទាញស្រង់បាទគាត់និងកូនបាទឲ្យរួចផុតពីគ្រោះថ្នាក់ហើយនេះបាទជាមេរៀនមួយបាទក្នុងការធ្វើដំណើរទៅណាមកណាយើងចូលរួមមកកើនការប្រុងប្រយ័ត្នបាទទាំងអស់គ្នាហើយបើកបរ
ដោយការទទួលខុសត្រូវហើយនេះយើងឃើញថាមហាសំណាងហើយដែលរថយន្តរបស់គាត់បាទធ្លាក់នឹងប្រឡាយហើយមិនមានអ្នករងរបួសបាទប្រិមិត្តពុកម៉ែបងប្អូនបាទនេះជាព័ត៌មានមួយដែលយើងទៅចូលរួមចែករំលែកនិងស្វែងយល់ទាំងអស់គ្នាបាទជាពិសេសបាទនេះបាទជាមហាសំណាងអូបាទឥឡូវយើងឃើញថាក្រុមគ្រួសារបាទសាច់ញាតិរបស់បងប្រុសបាទខាងលើក៏បានមកដល់នៅចំណុចបាទទីតាំងកន្លែងកាត់ហេតុនេះដែរហើយនេះបាទហើយយើងឃើញថាអូនតូចបាទក្មេងតូចដែលធ្លាក់នៅក្នុងទឹកបាទបានរួចផុតពីគ្រោះថ្នាក់បាទទាំងឪពុកបាទទាំងកូនបាទពុកម៉ែបងប្អូនបាទយើងខ្ញុំនឹងធ្វើការបិទនៅការផ្សាយផ្ទាល់ក៏ដូចជាធ្វើការអាប់ដេតនៅពេលបន្តិចទៀតបើមានអ្វីបន្ថែមហើយឥឡូវនេះចំពោះរថយន្តដែលធ្លាក់បន្លាយទឹកខាងលើនេះគឺខាងបងប្រុសបានតំណែងតំណងទៅសមត្ថកិច្ចដើម្បីស្ទូចបាទយករថយន្តចេញពីចំណុចទីតាំងកន្លែងកាត់ហេតុនេះផងដែរបាទសូមអរគុណនិងសូមជម្រាបលា